ឥឡូវនេះយើងមកសិក្សារឿងរ៉ាវនាគបន្តនាគគឺជាដើមហេតុសំខាន់មួយដែលធ្វើឲ្យបុគ្គលមិនសមគួរដែលបានបួសនៅក្នុងព្រះពុទ្ធសាសនាហ្នឹងមានបញ្ញត្តិការហាមមិនឲ្យបួសបានព្រោះការពិតទៅគឺជាបុណ្យរបស់នាគណាដែលជាដើមហេតុធ្វើឲ្យបុគ្គលដែលមិនមានគុណសម្បត្តិគ្រប់គ្រាន់ហ្នឹងមកចូលបួសនៅក្នុងព្រះពុទ្ធសាសនាដូច្នេះសូមឲ្យចងចាំថានាគគឺជាហេតុសំខាន់ដែលធ្វើឲ្យព្រះសម្មាសម្ពុទ្ធបញ្ញត្តិសិក្ខាបទនៅក្នុងការហាមបុគ្គលមិនសមគួរចូលបួសនៅក្នុងព្រះពុទ្ធសាសនាបានន័យថាដោយសារនាគណាបើសិនជាមិនមាននាគទេអញ្ចឹងច្បាស់ជាមានបុគ្គលផ្សេងៗចង់និយាយថាមកបួសអញ្ញែអញ្ញាយពេញហ្នឹងក៏មានអញ្ចឹងណាស្រួលស្រួលគ្រុតមកខ្លះយក្សមកខ្លះកនធប់មកខ្លះកំភាន់មកខ្លះអីអញ្ចឹងទៅព្រោះបើសិនជាអ្នកដែលមិនមានគុណសម្បត្តិគ្រប់គ្រាន់ចូលមកបួសមិនដែរនឹងធ្វើឲ្យព្រះសាសនាហ្នឹងមានភាពសៅហ្មងច្រើនបានន័យថាបុគ្គលផ្សេងៗចូលមកបួសអញ្ចឹងណាដល់ពេលអ្នកបួសនៅក្នុងសាសនាមានភាពរញ៉េរញ៉ៃមិនដែរអញ្ចឹងធ្វើឲ្យអ្នកដែលមិនមានសទ្ធាកាន់តែលែងមានសទ្ធាទៅរួមទាំងអ្នកដែលមានសទ្ធាហើយធ្វើឲ្យសទ្ធានឹងធ្លាក់ចុះឥឡូវយើងមកសិក្សារឿងដើមហេតុថាហេតុអ្វីបានជាព្រះសម្មាសម្ពុទ្ធបញ្ញត្តិហាមមិនឲ្យនាគចូលមកបួសរួមទាំងអមនុស្សផ្សេងៗផងដែររឿងរ៉ាវនោះគឺមាននាគមួយរូបដែលមានអារម្មណ៍ថានឿយណាយជាមួយជាតិកំណើតរបស់ខ្លួនហើយមានសទ្ធាជាមួយនឹងព្រះពុទ្ធសាសនាហើយក៏បានប្រែកាយប្រែកលាខ្លាយទៅជាមនុស្សចូលមកចង់សំបួសនៅក្នុងព្រះពុទ្ធសាសនាបានន័យថាសូមចូលមកបួសជាព្រះភិក្ខុណារឿងរ៉ាវនោះគឺកាលពីសម័យពុទ្ធកាលដែលព្រះអង្គត្រាស់ដឹងឡើងហើយមិនទាន់បានបញ្ញត្តិសិក្ខាបទផ្នែកហ្នឹងណាព្រះអង្គនៅមានប្រជជននោះមាននាគមួយរូបដែលនឿយណាយជាមួយជាតិកំណើតរបស់ខ្លួនមិនចង់នៅក្នុងសភាពជានាគបន្តទៀតណាព្រោះខ្លួនត្រូវវាដោយទ្រូងត្រូវវាដោយពស់អញ្ចឹងគឺអត់ចង់បានជាតិកំណើតបែបហ្នឹងនោះទេបានន័យថាធុញទ្រាន់នឿយណាយជាមួយនឹងជីវិតណាបានន័យថាមិនចង់កើតទៅជានាគបន្តទៀតចង់រួចផុតអំពីអត្តភាពជានាគហ្នឹងចង់បានកើតមកជាមនុស្សវិញនេះឃើញទេបានន័យថាការបានកើតជាមនុស្សគឺជាភេទដ៏ប្រសើរអញ្ចឹងហើយបើសិនជាយើងមានឱកាសបានកើតជាមនុស្សហើយត្រូវតែសាងបុណ្យសាងបារមីដូច្នេះហើយនាគក៏បានគិតថាព្រះភិក្ខុសង្ឃដែលជាខ្សែរបស់សក្យបុត្របានន័យថាជាបុត្ររបស់ព្រះទុសពលបុត្ររបស់ព្រះសម្មាសម្ពុទ្ធណាដែលជាតកោសក្យៈហ្នឹងចេញមកបួសគឺសំដៅទៅលើព្រះសម្មាសម្ពុទ្ធហ្នឹងហើយព្រះភិក្ខុទាំងអស់ហ្នឹងគឺជាបុត្ររបស់តកោសក្យៈចេញបួសហ្នឹងព្រះភិក្ខុទាំងអស់នោះគឺជាអ្នកដែលមានភាពស្ងប់ស្ងរួមប្រព្រឹត្តនៅព្រហ្មចរិយធម៌លោកជាអ្នកមានសិលជាអ្នកដែលមានកល្យាណធម៌នៅក្នុងការដាស់តឿននៅក្នុងការប្រព្រឹត្តធម៌ប្រសិនបើយើងមានឱកាសបានបួសក្លាយទៅជាព្រះភិក្ខុនៅក្នុងខ្សែដែលជាបុត្ររបស់សក្យៈបុត្រនេះយើងច្បាស់ជារួចផុតអំពីកំណើតនាគមិនខានបានន័យថាគិតច្បាស់តែម្ដងណាគឺនឹងរួចផុតអំពីកំណើតនាគមិនខានគឺបើសិនជារួចផុតអំពីកំណើតនាគហើយនឹងបានកើតមកជាមនុស្សហ่ะអញ្ចឹងគេគិតច្បាស់ហើយក៏ធ្វើការប្រែកលាប្រែកាយខ្លាយទៅជាកំឡោះម្នាក់គឺជាមីនុបម្នាក់បានចូលទៅសំបុះជាព្រះភិក្ខុនៅក្នុងសំណាក់ព្រះភិក្ខុហ្នឹងដើម្បីឲ្យព្រះភិក្ខុទាំងឡាយហ្នឹងឧបសម្បត្តិបានន័យថាឧបសម្បទាណាគឺបំពោះឡើងជាព្រះភិក្ខុឲ្យហើយនៅក្នុងកំឡុងពេលហ្នឹងព្រះភិក្ខុទាំងឡាយក៏មិនបានចាប់អារម្មណ៍មិនបានដឹងរឿងក៏អនុញ្ញាតបំពោះឲ្យនាគដែលប្រែកលានោះខ្លាយទៅជាព្រះភិក្ខុទៅចុះមានអ្នកណាទៅដឹងបើសិនជារូបរាងដូចមនុស្សយើងធម្មតាហ្នឹងប្រែកលាមកជាមនុស្សហើយហ្នឹងក៏ប៉ុន្តែបើសិនជាមានការពិនិត្យគឺដឹងណាតែគ្រាន់តែពេលខ្លះលោកអត់បានចាប់អារម្មណ៍អញ្ចឹងហើយធ្វើឲ្យភិក្ខុដែលជានាគប្រែកលាហ្នឹងបានសម្រេចណាបានបួសជាព្រះភិក្ខុហើយដូច្នេះហើយក៏ស្នាក់អាស្រ័យកុដមួយហ្នឹងពីរអង្គគឺភិក្ខុរូបដែលបួសមុនមួយអង្គហើយនឹងភិក្ខុដែលប្រែដែលនាគប្រែកលាជាភិក្ខុនឹងមួយអង្គទៀតអញ្ចឹងភិក្ខុមនុស្សហើយនឹងភិក្ខុនាគហ្នឹងរស់នៅជាមួយគ្នាកុដតែមួយហើយរហូតដល់ពេលវេលាយប់ឡើងព្រះភិក្ខុដែលជាមនុស្សហ្នឹងលោកបានធ្វើកិច្ចវត្តបានន័យថាកិច្ចរបស់ភិក្ខុរួចរាល់អស់ហើយលោកក៏ចូលសឹងតាមប្រកដីទៅអញ្ចឹងលោកក៏សឹងស្ងៀមទៅក៏ប៉ុន្តែភិក្ខុដែលជានាគប្រែកលានោះគឺមិនអាចតម្រង់ខ្លួនដេកបានឡើយមិនអាចសឹងដោយមនុស្សទូទៅណាព្រោះហេតុអីបានជាអត់ហ៊ានសឹងដោយសារតែបើសិនជាខ្លួនដេកលក់ស្កប់ស្កល់ភ្លាមរាងកាយនឹងប្រែកលាខ្លាយទៅជានាគដូចដើមយើងបានសិក្សារួចហើយណាកាលពីវគ្គមុនដូច្នេះធ្វើឲ្យលោកអត់ហ៊ានសឹងទេអញ្ចឹងក៏អង្គុយងោកចុះងោកឡើងទៅងងុយដែរប៉ុន្តែអត់ហ៊ានសឹងអត់ហ៊ានគេងអត់ហ៊ានដេកណាដូច្នេះហើយព្រះវិខុដែលជានាគប្រែកលាហ្នឹងលោកក៏អង្គុយងោកងោកទល់ភ្លឺណាបានថារហូតដល់យាមចុងក្រោយមកឈឹមមកយាមចុងក្រោយហ្នឹងព្រះវិខុដែលជាមនុស្សហ្នឹងលោកក៏បានភ្ញាក់ឡើងហើយក៏បានចេញទៅធ្វើការដើរចង្ក្រមនៅឯខាងក្រៅកុដិនៅទីលានដើរចង្ក្រមណាបានថាលោកភ្ញាក់ឡើងតាំងពីព្រលឹមងងឹតតាំងពីមកឈឹមមកយាមណាអញ្ចឹងគឺអត់ទាន់ភ្លឺនោះទេលោកបានចេញទៅធ្វើកិច្ចវត្តគឺជាកិច្ចរបស់សង្ឃនៅក្នុងការធ្វើរៀងរាល់ចិត្តភ្លឺណាគឺជាកិច្ចរបស់សង្ឃអញ្ចឹងលោកមកបួងត្រូវតែធ្វើកិច្ចរបស់សង្ឃពេលដែលចិត្តភ្លឺហ្នឹងលោកក៏បានមកបំពេញសមណធម៌ដើរចង្ក្រមហ្នឹងនៅទីកន្លែងហាលវាលមួយមកដើរចង្ក្រមទៅពិចារណាចិត្តហ្វឹកហាត់ចិត្តទៅដើម្បីឲ្យចិត្តនឹងណា
ដូច្នេះបន្ទាប់ពីព្រះវិខុដែលជាមនុស្សនឹងលោកបានមកធ្វើកិច្ចរបស់សងហើយបានន័យថាលោកចេញផុតអំពីគាត់ហើយអញ្ចឹងធ្វើឲ្យព្រះវិខុដែលជានាគប្រែកាឡានោះអូទុកចិត្តហើយអញ្ចឹងលោកក៏សឹងតែបានន័យថាដេកលក់ឲ្យស្និតណាព្រោះងុយមកយប់ហើយអត់ហ៊ានសឹងអត់ហ៊ានគេញ៉ោះអញ្ចឹងក៏ដេកយ៉ាងស្កប់ស្កល់ទៅហើយគ្រាន់តែលោកដេកលក់ស្កប់ភ្លាមពុបរាងកាយរបស់នាងក៏បានប្រែសភាពคล้ายទៅជានាគដូចដើមហើយវៀនចង់និយាយថាថ្វាយវេលពេញកត់នឹងទៅប៉ុន្តែដេកលក់អត់ហើយដូច្នេះហើយនៅពេលណាដែលដេកលក់ស្កប់ស្កល់គឺប្រែសភាពរាងកាយទៅជានាគវិញធម្មតាឥឡូវមកនិយាយអំពីប្រាប់វិខុដែលកំពុងតែធ្វើកិច្ចវត្តបានន័យថាកិច្ចរបស់សង្ឃរួចហើយណាលោកដើរចង្ក្រមលោកធ្វើកិច្ចរបស់សង្ឃរួចរាល់អស់ហើយលោកក៏ត្រឡប់ចូលទៅកុដិវិញដល់ពេលលោកចូលត្រឡប់ទៅកុដិវិញរុញទ្វារបើកទ្វារឡើងព្រឹបបានន័យថាបើកទ្វារដើម្បីចូលទៅកុដិវិញណាដើម្បីទៅដល់ពេលវេលាបិណ្ឌបាតអីចឹងទៅអញ្ចឹងដើម្បីទៅរៀបចំខ្លួននៅក្នុងការចេញទៅបិណ្ឌបាតរុញទ្វារព្រឹបទៅមិនដែរលោកក៏បានឃើញពស់នឹងពេញកុដិវិញស្វាក់ចង់និយាយថ្វាយវិញពេញកុដិហ្មងដល់ពេលឃើញពស់នឹងធំពេកអីដែរញាក់ផ្អើលផុតភ័យស្លន់ស្លោហើយក៏ស្រែកវោហវាយនឹងដោយការផុតភ័យនឹងថាពស់ដល់ពេលសម្លេងដែលលោកស្រែកដោយការផុតភ័យភ្ញាក់ផ្អើលនឹងធ្វើឲ្យមានការភ្ញាក់ផ្អើលទៅដល់បណ្ដាភិក្ខុផ្សេងផ្សេងដែលលោកនៅកុដិក្បែរនឹងលោកក៏ចូលមកសួរអពុសោមានរឿងអីមិនបានស្រែកលោឡាស្វាមហ៎មានរឿងអីខ្លាចអីរឿងអីចឹងណានៅពេលនោះព្រះភិក្ខុដែលបានឃើញនេះនឹងអត់មាននិយាយអីក្រៅពីដោយសារភ័យស្លន់ស្លោតក់ស្លុតពេកបានតែធ្វើតែប្រាប់ថាអពុសោពស់បាននិយាយតែមួយម៉ាត់គឺពស់ដេកថ្វាយវេលពេញកុដហ្មងអត់ដឹងមកពីណាទេឡើងពេញកុដធំណាស់ពស់អត់ដឹងពស់នឹងមកពីណាទេធំណាស់ហើយមានចពោទៀតនៅពេលនោះសំឡេងវង្វាយសំឡេងសួរសំឡេងភ័យខ្លាចនឹងនៅពេលដែលលោកបានស្រែកឡើងធ្វើឲ្យភិក្ខុដែលជានាគនឹងនៅក្នុងកុដនឹងលោកឮសំឡេងហើយក៏ភ្ញាក់ឡើងនៅពេលភ្ញាក់ឡើងក៏ប្រែរាងខ្លាយទៅជាព្រះភិក្ខុឡើងវិញហើយលោកក៏អង្គុយយ៉ាងស្ងៀមទៅនៅក្នុងភេទជាភិក្ខុទៅបាននេះថានេះប្រែកាលាហ្នឹងណានៅពេលនោះបណ្ដាភិក្ខុផ្សេងផ្សេងហ្នឹងក៏ថាឥឡូវទៅមើលទៅអស់គ្នាអញ្ចឹងដល់ពេលចូលទៅមើលទៅបើកទ្វាររុញទ្វារប្រើទៅក៏បានឃើញភិក្ខុដែលជានាងហ្នឹងអង្គុយនៅក្នុងកុដិហ្នឹងធម្មតាអញ្ចឹងនៅពេលនោះភិក្ខុហ្នឹងក៏បានសួរថាអវសោឯងជាអ្វីបាននេះថាសួរទៅអវសោអ្នកឯងជាអ្នកណាអ្នកឯងជាអ្វីចំណែកភិក្ខុដែលជានាងប្រែកាលាហ្នឹងលោកក៏អត់បាត់បាំងដែរថាខ្លួនគឺជានាងដល់ពេលអញ្ចឹងក៏មានការភ្ញាក់បើហាជានាងព្រោះតាមធម្មតាឃើញអង្គុយចង់និយាយថាជាភិក្ខុដូចគ្នាអញ្ចឹងណាអញ្ចឹងនៅពេលនោះលោកក៏បានសួរទៀតថាអវសោឯងត្រូវការអីហេតុអីបានជាចូលមកបួសដើម្បីអីមានគោលបំណងអីចង់និយាយអញ្ចឹងណានៅពេលនោះនាងដែលប្រែកាលាដែលបានបួសជួយជាព្រះភិក្ខុហ្នឹងក៏បានរៀបរាប់អំពីគោលដៅគោលបំណងរបស់ខ្លួនដែលជាហេតុផលរបស់ខ្លួនហ្នឹងចូលមកបួសហ្នឹងដែលខ្លួននឿយណាយជាមួយជាតិកំណើតរបស់ខ្លួនអីចឹងទៅបាននេះថារៀបរាប់ប្រាប់ភិក្ខុហ្នឹងទៅថាខ្ញុំប្រងនឿយណាយជាមួយជាតិកំណើតចង់មកបួសហ្នឹងដើម្បីយកបុណ្យដើម្បីឲ្យរួចផុតអំពីជាតិកំណើតដែលជានាគហ្នឹងដើម្បីមានឱកាសបានកើតមកជាមនុស្សនឹងគេដល់ពេលអញ្ចឹងបណ្ដាភិក្ខុសង្ឃទាំងឡាយហ្នឹងក៏បានយកដំណឹងទាំងអស់ហ្នឹងហើយក៏នាំភិក្ខុដែលជានាគដែលបានបួសហ្នឹងយកទៅក្រាបទូលចូលទៅគាល់ព្រះសម្មាសម្ពុទ្ធនៅពេលនោះព្រះសម្មាសម្ពុទ្ធក៏បានចាត់នៅក្នុងការប្រជុំសង្ឃរួចហើយព្រះអង្គក៏បានប្រារព្ធអំពីរឿងរ៉ាវនាគដែលបន្លំខ្លួនជាមនុស្សមកបួសនឹងឯងបន្ទាប់មកព្រះអង្គក៏បានប្រទាននៅពុទ្ធអាវាទទៅដល់នាគហ្នឹងប្រាប់ថាអ្នកគឺជានាគហើយបានចូលមកបួសនៅក្នុងសាសនានេះគឺមិនមានភាពរីចម្រើននៅក្នុងព្រះវិន័យនោះទេសូមឲ្យអ្នកទៅចុះត្រឡប់ទៅវិញនៅក្នុងអត្តភាពធម្មតារបស់អ្នកវិញទៅក៏ប៉ុន្តែអញ្ចេះទៅសូមឲ្យអ្នកតាំងចិត្តនៅក្នុងការរក្សានៅឧបោសថសិលរក្សាឧបោសថនៅថ្ងៃ14កើត15កើត14រួច15រួចនិង8កើត8រួចអញ្ចឹងគឺប្រាប់ឲ្យរក្សានៅថ្ងៃឧបោសថដោយវិធីនេះអ្នកនឹងបានរួចផុតអំពីកំណើតនៃអត្តភាពជានាគបានន័យថាវិធីនេះគឺសំដៅទៅលើឲ្យទៅរក្សានៅឧបោសថឲ្យនាងរក្សាឧបោសថដូច្នេះយើងឃើញថាឧបោសថសិលគឺបុណ្យខ្លាំងមែនទែនអញ្ចឹងយើងគួរតែរក្សាដូច្នេះហើយសូម្បីតែនាងបើចង់រួចផុតអំពីកំណើតអត្តភាពនៃនាងហ្នឹងចូលអ្នករក្សានៅឧបោសថអញ្ចឹងព្រះសម្មាសម្ពុទ្ធសំដែងជាមួយនឹងនាងហ្នឹងហើយប្រាប់ថាបើសិនជាអ្នកបានរក្សានៅឧបោសថអ្នកនឹងបានរួចផុតអំពីកំណើតនៃនាងកំណើតដែលជានាងហ្នឹងមិនចាំបាច់មកបួសនោះទេគ្រាន់តែតាំងចិត្តរក្សានៅឧបោសថសិលទៅអានិសង្សក្នុងការរក្សានៅឧបោសថសិលគឺមានច្រើនក្រៃលែងមហាសាលទៅវិញទៅបើតាំងចិត្តរក្សាឧបោសថអ្នកនឹងបានអត្តភាពជាមនុស្សវិញនៅពេលនោះនាងក៏មានអារម្មណ៍ថាខូចចិត្តយ៉ាងខ្លាំងរហូតដល់ទឹកភ្នែកហូរជោកតែម្ដងមានសេចក្តីអាឡោះអាល័យខូចចិត្តដែលខ្លួនមិនបានបួសមានការយំខូចចិត្តយ៉ាងខ្លាំងហើយក៏បានដើរចេញអំពីកន្លែងនោះទៅក៏ប៉ុន្តែក៏បានផ្ញើពាក្យនាងហ្នឹង
ផ្ញើទុកនៅក្នុងព្រះពុទ្ធសាសនាផងដែរដូច្នេះហើយធ្វើឲ្យទំនៀមទម្លាប់នៅក្នុងការដែលបួសណាបានន័យថាបួសហ្នឹងគេឲ្យអ្នកដែលមុនបួសហ្នឹងតែងខ្លួនឈុតជានាគសិនឈុតនាគធ្លាប់ឃើញទេបួសនាគគេហៅបួសនាគបួសនាគហ្នឹងអញ្ចឹងមុនពេលបបជាហ្នឹងគឺឲ្យតែងខ្លួនជានាគសិនស្លៀកពាក់ណាស្លៀកពាក់ជានាគសិនដែលយើងធ្លាប់ឮថាបួសនាគហ្នឹងឯងដូច្នេះហើយធ្វើឲ្យទំនៀមទម្លាប់នៅក្នុងការរក្សាពាក្យនៃការបំបួសនាគហ្នឹងមកដល់ឥឡូវហ្នឹងឯងក៏ប៉ុន្តែនាគដែលជាដើមហេតុហ្នឹងមានការខូចចិត្តយ៉ាងខ្លាំងដែលខ្លួនមិនបានចូលមកបួសណាហើយយំស្រែកសសៈអសរំទៅក៏បានចាក់ចែងអំពីកន្លែងនោះត្រឡប់ទៅវិញទៅនេះគឺជារឿងរ៉ាវនាគដែលនាគមិនមានឱកាសបានបួសនៅក្នុងព្រះពុទ្ធសាសនាអញ្ចឹងដើមហេតុគឺបែបហ្នឹងដូច្នេះហើយយើងមកចម្រើននៅពុទ្ធគុណដោយការសូត្ររំលឹកទៅដល់ព្រះសម្មាសម្ពុទ្ធនៅអិតិបិសោទាំងអស់គ្នាបាទ